ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 886 123 016 865 101ទូរទស្សន៍ Digital Access សេវាឈានមុខគេនៅកម្ពុជាហេកងទ័ពរបស់សៀថាងត្រឡប់មកវិញហើយហេកងទ័ពរបស់សៀថាងត្រឡប់មកវិញហើយហេកងទ័ពរបស់សៀថាងត្រឡប់មកវិញហើយលោកមធំស៊ីដំណាក់ជីយ៉ាក្លាប់ចាក់ហើយថាមែនទេសម្ដេចអ៊ូយ៉ាយើងកំពុងគោរពវិញ្ញាណខានរបស់អ្នកពលីកាត់ផ្ដាច់ពិធីការមិនគោរពចំពោះគេនោះទេខ្ញុំជាកូនសិស្សធំរបស់ដំណាក់ជីទាំងមូលលោកលក្ខនឹងខ្ញុំធ្វើពិធីពលលោកគ្រប់ខ្ញុំដែរទេពិធីលើកនេះគឺមិនបានប្រាប់លោកគឺជាកម្រិតរបស់ព្រះអង្គទេត្រង់ចောက်ឲ្យលោកជាបានរបួសឲ្យស្ងប់ចិត្តពេលដែលលោកជាសះស្បើយហើយចាំត្រឡប់ទៅដំណាក់ជីវិញទៅសូមជួយលោកថ្វាយនេះគឺជាដៃរបស់ខ្ញុំឯងគ្មានសិទ្ធិកាន់វាទេនេះគឺព្រះអង្គប្រទានឲ្យខ្ញុំអ្នកណាក៏មិនអាចដណ្ដើមយកវាបានដែរឲ្យខ្ញុំវិញហ
នេះគឺជាបញ្ជារបស់ព្រះអង្គសុខភាពសំខាន់ជាងលោកត្រង់បន្តិចទេសិលសម្ដេចអូយ៉ាគ្រប់ខ្លួនឯងផងការបញ្ជារបស់ព្រះអង្គគឺមិនមែនជាកលិសោយទេក្នុងនាមជាជីយ៉ាជាកងតកសាងគុណសម្បត្តិនៅក្នុងសមរភូមិពួកឯងមើលស្អីការប្រយុទ្ធនៅគូបៃខើពួងហែងមានបងប្អូនដែលមានពលីជឿថាពួកឯងក៏ដឹងថាជាអ្វីសង្គ្រាមពិតប្រកបហើយក៏ដឹងថាពួកឯងនឹងមានកម្រៀតពីអ្នកប្រយុទ្ធពិតប្រកបប្រមាណអ្នកទៀតទៅនគរបកកើតដំណាក់ជីឡើងគឺព្រោះតែបណ្ដោះបណ្ដាលមេតបនាពេលអនាគតសង្ឃឹមថាពួកឯងស្ដាប់ឲ្យច្រើនគឺមើលឲ្យច្រើនសួរឲ្យច្រើនបើតើរាជពេទ្យសុនមានការលាក់បាំងចំពោះរបួសរបស់អាអេងហើយបើតើសម្ដេចអ៊ូចាងច្បាស់ជាដឹងពីស្ថានភាពខ្លួនអញជាតែខ្ញុំម្ចាស់មានពាក្យមួយម៉ាត់មិនដឹងថាគួរសួរឬក៏អត់នោះទេនិយាយទៅហេតុអីក៏ប្រអងចង់ប្រើជាយីទៅបញ្ឈឺសម្ដេចអ៊ូចាងអញ្ចឹងអាអេងមានតរៈខ្ពងខ្ពស់តាំងពីតូចមកគឺមិនធ្លាប់ជួបឧបសគ្គអ្វីទេចំពោះរឿងគ្រប់យ៉ាងគឺមានអំណរពេកហើយថ្ងៃនេះមើលទៅរឿងមួយនេះគឺគេខួរហេតុបន្តិចហើយមើលទៅរឿងដែរនោះមិនអាចអស់បន្លាយបានទៀតទេមានពាក្យចចាមអារម្មណ៍ថាដើមមួយដើមនោះគឺអាចផ្លាស់ប្ដូរសរសៃពុតឆ្អឹងបាននេះប្រហែលជាយកដើមបានរបស់របស់ស្ដេចអ៊ូយ៉ាងនឹងអាចជាសះស្បើយមែនហើយអាចលើកកម្រិតឡើងលើក្នុងសេបញ្ជាកងទ័ពការពារអនាគតរបស់សៀថាងបានឬអត់គឺដល់ពេលដែលត្រូវដឹងការពិតហើយទេវតាបិជិនអធិរាជសុងឡុងពន្លឺចិញ្ចាចគ្មានទីបញ្ចប់ខ្ញុំបានយកស្រាណាន់ហួយរបស់ដំណាក់ឋានគូមកជូនលោកហើយស្រាដែលលោកចូលចិត្តផឹកជាងគេនៅពេលដែលលោកនៅរស់ទ្វារមួយនេះគឺបិទច្រើនឆ្នាំហើយថ្មីថ្មីនេះមានមនុស្សជាច្រើនចង់បើកវាខ្ញុំអាចរារាំងមនុស្សទាំងអស់នោះបានតែខ្ញុំមិនអាចរារាំងអាអ៊ីងបាននោះទេមានមនុស្សចង់ឲ្យគេទៅយកដែរលោកប្រាប់ខ្ញុំមកតើខ្ញុំគួរធ្វើយ៉ាងម៉េចដែរលោកមេតបស៊ីមិនមែនចូលក្នុងសមរភូមិជាលើកទី1ទេគ្រាន់តែមានមនុស្សច្បាំងស្លាប់ប៉ុណ្ណោះហេតុអីក៏តក់ស្លុតយ៉ាងនេះអ្នកដែលច្បាំងស្លាប់នោះភាគច្រើនគឺយុវជនឈាមយុវជនធ្វើឲ្យគេជឿចិត្តខ្លាំងណាស់ភាពសោកសង្រេងដែលឈោអប់ដៃមើលលោកមិនជុលអំពីធាតពិតនោះទីឈិនជាចិត្តក្រោក
ចូលសាជាថ្មីតើហើយពួកយើងគឺមិនបានធ្វើអ្វីទៀតក្រៅមេចលាចលនឹងមានមនុស្សស្លាប់កាន់តែច្រើនលោកមិទ័ពស៊ីខ្ញុំត្រូវការដាវមួយដើមនេះខ្ញុំមិនអាចរងចាំបែបនេះបានទៀតទេព្រោះមានតែដាវមួយដើមនោះទេទើបអាចជួយដល់ខ្ញុំឲ្យពង្រីកបាក់ធានឈីឡើងវិញនោះមិនជាវត្ថុងាប់មួយទេប្រមូលផ្ដុំមនុស្សមួយក្រុមគឺពឹងលើសមត្ថភាពសមត្ថភាពរបស់ធានឈីគឺបាត់បង់យូរណាស់មកហើយតែបើគ្មានធានឈីសន្តិភាពក្រៅមេឃគឺมันអាចមានសង្ឃឹមជាដាច់ខាតនេះគ្រាន់តែក្តីសង្ឃឹមផ្ទាល់ខ្លួនរបស់ខ្ញុំប៉ុណ្ណោះក្តីសង្ឃឹមដែលស្ទើរតែរលាយបាត់ទៅហើយស្រានៅតែជាស្រាឆ្នាំនោះដដែលតែមនុស្សមិនមែននៅឆ្នាំនោះទៀតទេកុំភ្លេចឲ្យសោះផេះរលត់ក៏អាចមានថ្ងៃដែលឆេះឡើងវិញបានដែររីជិពេនដៃរបស់ខ្ញុំយ៉ាងម៉េចទៅហើយនេះតើយ៉ាងម៉េចទៅហើយនេះសំដេចដៃរបស់លោករបួសដល់ឆ្អឹងពេលនេះជាសះស្បើយហើយធ្វើចលនាមិនអីទេតែមិនអាចរងទម្ងន់ធ្ងន់ពេកទេអញ្ចឹងខ្ញុំមិនអាចកាន់ដៃបានទេមកនេះជួរឿងនេះក្នុងថ្ងៃនេះបើហ៊ាននិយាយចេញទៅមួយម៉ាត់ខ្ញុំសម្លាប់លោកមួយគ្រួសារចោលបាទចេញទៅយោអីរបស់ឲ្យធ្ងន់ធ្ងរណាស់គឺរីចពេតគឺច្បាស់ជាមិនអាចព្យាបាលជាទេយល់អឲ្យខ្ញុំសាកមើលទៅលោកជាអ្នកណាទៅហើយក៏ស្គាល់ឈ្មោះពិតរបស់ខ្ញុំខ្ញុំមិនត្រឹមតែស្គាល់ឈ្មោះឯងពិតទេដឹងពីប្រវត្តិរបស់ឯងទៀតឯងរត់ភៀសខ្លួនពីជីងបៃមកដល់ទីកន្លែងនេះឪពុករបស់ឯងគឺជាមនុស្សដែលមានសមត្ថភាពពិសេសម្នាក់គឺមានមនុស្សគេច្រើនសម្លាប់គេចាំក្រោយគេស្លាប់នៅក្នុងក្រុងណានហួរឯងមានកម្លាំងដែលគ្មានអ្វីប្រៀបបានឯងគឺជាអ្នកបន្តវេនរបស់ដើមមួយដើមនោះតើលោកជាអ្នកណាទៅខ្ញុំជាអ្នកណាមិនសំខាន់នោះទេតែឪពុករបស់ឯងគឺត្រូវអ្នកណាសម្លាប់ទើបជារឿងដែលឯងចង់ដឹងបំផុតនោះមែនទេលោកដឹងពីការពិតនៃការស្លាប់ឪពុករបស់ខ្ញុំថាមែនទេលោកកុហក
ដាល់ដីស្ដាំរបស់ឯងកាន់ដើមម្ដាំនោះឡើងទៅដៃឯងមិនងាយជាយ៉ាងនេះទេត្រូវការព្យាបាលទៀតចំណែកការពុតមួយនោះបើឯងចង់ដឹងនោះគឺទៅផ្ទះសំណាក់ផ្សារខ្មោចរកខ្ញុំសំណាក់អ៊ូយ៉ាងឆ្នាំរបស់លោកបានដាំរួចហើយចេញទៅនាំគ្នាចេញអស់ទៅអាចខ្ញុំថារាល់ថ្ងៃអីយ៉ាងលូតមកជប់សោះតែគេហត់ដែរទីនឹងប្រហែលជាជាតិមុនគឺជាកូនសរសៃទៀតដឹងលូតផ្លោតផ្លោតជុំបានទៅទេពួកលោកទាំងពីរអ្នកថាអ្នកណាហ្នឹងអេធ្វើស្អីហ្នឹងអេអរគុណដែលពួកលោកកំណត់ខ្ញុំចេញមកដល់លេងខ្ញុំស្ទើរតែត្រានមីខ្ញុំខំស្លាប់ទៅហើយនាងធ្វើខុសទៀតហើយត្រូវមីងរបស់នាងខុំខ្លួនទៀតហើយមែនទេហាត់អីក៏ខ្ញុំត្រូវគាត់ខុំគឺប្រកាសជាខ្ញុំធ្វើខុសហើយអ្នកមីងខ្ញុំមិនអាចស្រាប់តែមានចិត្តចង់ខុំខ្ញុំទេអាយ៉ាបានហើយខ្ញុំក្រាន់តែដូចសត្វកងោកមួយក្បាលរបស់ព្រះអង្គតែធ្វើមន្តដុតហូបតែប៉ុណ្ណោះនាងយកកងោកទៅធ្វើជាមន្តដុតក្រាញ់គេបានសរសេរនៅក្នុងសភៅបុរាណណែនិយាយថាយកដីតរំពីលើខ្លួនកងោកបន្តមកជួយតែដុតហូបនឹងមានរសជាតិដូចជាសាច់ពពែយ៉ាងអញ្ចឹងមានរសជាតិរបស់ពពែដែរខ្ញុំដូចជាដុតជួខ្លាំងពេកហើយខំមិនដាច់ទេតែពេលទៅហុំមិនក៏មិនហៅពួកយើងផងអញ្ចឹងតែលោកឈួនមែនទេក្រៃខ្ញុំនិយាយថាខំមិនដាច់ហើយឯងអ្នកនាងត្រូវការអ្វីដែរតើថ្ងៃនេះវិញភិញកើយើងទៅតែនាំចូលតំណែងពីបណ្ដាខេត្តមកសត្វតែជាតំណែងពេញនិយមរបស់នេះប្រជាស្អាតមែនអ្នកនាងភ្នែកមុតមែនកងដៃនេះគឺធ្វើឡើងនៅលោកយ៉ាងគឺធ្វើពីកំអែភ្នំភ្លេងទៀតផងអស់ចៃយ៉ាងនេះហេកងដៃនេះគឺជារបស់ល្អតំណាងឲ្យសំណាងល្អបើជូនដល់មិត្តភ័ក្តិអាចការពារពួកគេឲ្យសុខសប្បាយបានទៀតផងណាហេខ្ញុំយកឲ្យល្អតែញរួយឲ្យអត់មិនក៏ទិញលឿនម្លេះស្អាតទេហឹមថ្ងៃក្រោយឲ្យតែពួកលោកស្ដាប់លើសម្លេងមួយនេះគឺដឹងថាខ្ញុំកំពុងតែរកពួកលោកឲ្យដឹងហើយអញ្ចឹងកងដៃនេះគឺជាពាក្យសន្យារបស់ពួកយើងថ្ងៃក្រោយឲ្យតែពួកលោកស្ដាប់លើសម្លេងវាគឺត្រូវប្រញាប់ចាំមកភ្លាមលឺហើយណាឡូស្ដាប់លឺហើយតាយើងអេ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 ក្រាញ់នោះជាអ្នកនិសួររបស់លោកមែនទេដូចជាអ្នកនិសួរមែនអត់ទេគេមកនៅក្នុងរាជវាំងបកដាអាត្រៀតចេញមកធ្វើអីទៅឆាប់ទៅតែយើងតាតាតាមកអ
ំរមានលើកនេះគឺនាងស៊ូរកខ្ញុំមិនមែនខ្ញុំរកនាងប៊ុននោះទេចាប់តាំងពីអីត្រូវរបួសហើយចរិតរឹតតែឆេវឆាវថែមទៀតខ្ញុំបារម្ភពីគេណាជំងឺលើខ្លួនងាយស្រួលព្យាបាលតែក្នុងចិត្តពិបាកហើយតែខ្ញុំគិតថានាងស៊ូមករកខ្ញុំមុនគឺគួរតែមិនសុំឲ្យខ្ញុំរកគ្រូពេទ្យនាងទេនិយាយទៅនាងប្រទះឃើញថាមិនស្រួលនៅត្រង់ណាទៅតាមពិតមុននេះគេបានសួរខ្ញុំហើយតែឪពុករបស់គេស្លាប់យ៉ាងម៉េចទៅខ្ញុំសង្ស័យថាមានអ្នកណានិយាយពីរឿងនេះប្រាប់គេសូមបីតពួកយើងក៏មិនដឹងថាឪពុកគេស្លាប់យ៉ាងម៉េចនៅមានមនុស្សដឹងច្បាស់ជាងនេះទៀតហេតុនេះសង្ឃឹមថាលោកអាចជួយរកមនុស្សម្នាក់នោះឲ្យខ្ញុំសុខចិត្តឲ្យអីត្រូវគេលាក់បាំងរហូតខ្ញុំសន្យានឹងនាងលោកថាបើមិនប្រយ័ត្នប្រទេសឃើញអត់កំបាំងដល់ធំមួយនេះតើក៏យ៉ាងម៉េចដែរនៅនេះស៊ូនឹងលោកមេតបស៊ីគឺអេនៅលើកោះរបស់លោកគឺជាកុលឆើមែនទេយប់ច្រើនមនុស្សស្ងាត់ប្រុសម្នាក់ស្រីម្នាក់ហើយផឹកស្រាណាកន្លែងបែបនេះទេតើអាចធ្វើអីបានទេពួកយើង3នាក់ធ្លាប់ផឹកស្រាជាមួយគ្នានៅយប់ជ្រៅដែរតាមានពេលខ្លះខ្ញុំពិតជាមិនចង់និយាយជាមួយលោកនោះទេអេប៉ុន្តែមើលបែបនេះតើលោកបញ្ជាក់ថាអ្នកនាងស៊ូនិងលោកមេតបស៊ីសំគ្នាទេពួកគេទាំងពីរពិតជាសំគ្នាមែនកាន់តែមើលកាន់តែល្អបានហើយបានហើយកំដៅខ្ញុំទៅដាស់លេងនៅផ្សារខ្មៅម្ដងទៀតទៅខ្ញុំចង់មើលរបស់ខ្លះទៀតដាស់ទៅមើលស្អីនឹងឆាប់ដាស់ទៅឆាប់ណាស់ដាស់ទៅតាមពិតថ្ងៃនេះខ្ញុំមករកលោកនៅមានសំណុំពរមួយទៀតស្ដេចរបស់ពួកលោកនោះដូចជាកំពុងទៅតាមរកដំណឹងរបស់អីងដែរខ្ញុំមិនអាចរៀបរៀងគេបានទេនៅក្នុងបាធានឈីគេគឺជាមនុស្សចម្លែកម្នាក់ធ្វើតាមចិត្តតាំងពីដើមមកម្យ៉ាងទៀតគេក៏ត្រូវយកដៅបុរាណឆាងអីងនោះឲ្យបានគេនឹងប្រើគ្រប់វិធីទាំងអស់គ្រាន់តែជាលទ្ធផលស្លាប់នឹងរស់តែប៉ុណ្ណោះមកដល់ពេលនេះហើយខ្ញុំយល់ថាខ្លួនឯងបានលួចយកពេលវេលាពីទេវតាមកយ៉ាងមិនក៏បានដែរគឺគ្រាន់តែបើគេចាត់ការអាយញរបស់ខ្ញុំនោះខ្ញុំនឹងគេគឺគ្មានពាក្យថាសន្តិភាពនោះទេខ្ញុំនឹងធ្វើបានគ្រប់យ៉ាងទាំងអស់សុនឈីនឹងទៅពេលអុកខ្ញុំបន្តិចទៀតទៅអុកខ្ញុំគិតមើលថាមានវិធីផ្សេងដែរទៀតពូខិតកននាងទាំងនេះកុំនៅសុកសុកក៏ប្រកាសសម្លាប់មនុស្សមកដោះស្រាយបញ្ហាឆ្នាំនោះលោកក៏ប្រើវិធីសម្លាប់មនុស្សមកដោះស្រាយបញ្ហាដែរនោះគឺជាឆ្នាំនោះThank you.
ៅលោគ្រឿងអលង្ការមើលវិញចង់ទិញឲ្យសង្សារមួយលោកថកែកង់ណៃយកដាក់ខ្ញុំឃើញនៅថ្ងៃនោះមិនក៏មិនឃើញអញ្ចឹងត្រឡៃថកែលឿននេះមិនបានជាមិនដូចជាលឿនមុនអញ្ចឹងនៅកន្លែងរបស់ខ្ញុំនេះគឺរបស់ស្អាតរបស់ប្លែកពឹងទៅលើនិស័យទាំងអស់ថ្ងៃនេះអ្នកទាំង3មកទិញទំនិញនៅថ្ងៃនេះគឺជានិស័យហើយនៅក្នុងថ្ងៃនេះប៉ុន្តែលោកតកែពួកយើងចង់មើលកងដៃយក់កាលពេលលើកមុននោះត្រឡៃមើលមិនឃើញគឺនិស័យណាហើយចាន់ហើយចុះយ៉ាងណាក៏ខ្ញុំមិនសូវស្រឡាញ់ដែរហេអ្នកនាងនិស័យរបស់កងដៃយូរអស់ទៅហើយចុះល្អទៅមើលកញ្ចក់ខ្យងសមុទ្រម្ដងទៀតទៅកញ្ចក់ខ្យងសមុទ្រក៏ប្រែប្រួលដែរប្រែប្រួលឬក៏អត់ត្រូវតែចាំមើលអ្នកនាងហើយមើលកាមែលនៅថាកាយលោកកហកនេះក៏ដូចជាលើកមុនយ៉ាងអញ្ចឹងកញ្ចក់កើតចេញពីចិត្តប្រែប្រួលតាមទស្សនវិជ្ជាណានៀងនាងមើលឲ្យម៉ត់ចត់ទៅនាងប្រកាសជាបានដឹងស៊ូលអីមកវិញហើយអញចាំតុងអញត្រូវទៅរស់នៅតទៅទៀតទោះបីជាលះបង់តម្លៃតបស្នងច្រើនយ៉ាងណាក៏ដោយក៏ត្រូវទៅរស់តទៅទៀតដែរI'm
លោកបានមកខែអ្វីតែលើនេះមកដូចជាលើកមុននោះទីខ្ញុំគឺបានតែច្រើនកន្លែងលោកមកខែអ្វីតែយ៉ាងម៉េចនឹងលោកប៉ាត់ជាជឿមែនណាក្រែងមិននេះលោកប្រាប់ខ្ញុំថាសិតតែជាការកុហកអីទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត